បាទចឹងថ្ងៃនេះលោកគ្រូនឹងលើកយកមេរៀនមួយតែមេរៀននេះគ្រាន់តែជាចំណេះដឹងបន្ថែមបាទចំណេះដឹងបន្ថែមតកតងនឹងកំកំដៅប៉ុន្តែវាតកតងនឹងកម្មវិធីថ្នាក់ទី10មួយចំនួនបាទតាមពិតទៅមេរៀនអស់នេះបាទមេរៀននិយាយអំពីកំដៅធម្មពលកំដៅអំណាចកំដៅមង្គលកំដៅរលាយលោកគ្រូនឹងលើកយកចំណេះដឹងបន្ថែមបន្តិចសិនបង្រៀនសិនបាទហើយនឹងយើងចាំចូលកម្មវិធីថ្នាក់ទី10បាទអញ្ចឹងមេរៀនសំខាន់សុខតែជាមុខសញ្ញាប្រឡងសឹកគូពូកាន់បាទតោះឥឡូវយើងសង្កេតមើលបងប្អូន1អំណាចកំដៅស្អីទៅអំណាចកំដៅអំណាចកំដៅនៃធាតុឆេះ1ជាធម្មពលកំដៅដែលភីចេញពីចំហេះសពនៃធាតុឆេះនោះក្នុង1គីឡូក្រាមស្ដាប់ណោះទៀតអំណាចកំដៅនៃធាតុឆេះ1ណាអំណាចកំដៅនៃធាតុឆេះ1ជាធម្មពលកំដៅណាជាធម្មពលកំដៅដែលភីចេញដែលភីចេញពីចំហេះសពនៃធាតុឆេះ1នៃធាតុឆេះនោះក្នុង1គីឡូក្រាមឧទាហរណ៍ចំហេះសពប្រេងកាតណាគេយកប្រេងកាតទៅដុតចំហេះសពប្រេងកាត1គីឡូផ្ដល់ធម្មពលកម្ដៅ44.10^6 ជូលគេនិយាយថាប្រេងកាតមានអំណាចកម្ដៅណាគេនិយាយថាប្រេងកាតមានអំណាចកម្ដៅ44.10^6ជូលក្នុង1គីឡូក្រាមនេះជាអំណាចកម្ដៅប្រេងកាតនៅពេលដែលយើងយកប្រេងកាត1គីឡូក្រាមអត់យក2គីឡូក្រាម3គីឡូក្រាមនេះគេយកប្រេងកាត1គីឡូក្រាមយកទៅដុតវាបាទយកទៅដុតវាពេលហ្នឹងវាភាយចេញណាពេលហ្នឹងវាភាយកម្ដៅមកចេញវាចេញកម្ដៅមកបានប៉ុណ្នេះគេវាស់ទៅឃើញ44.10^6ជូលវាស់ទៅឃើញកម្ដៅវាប៉ុណ្ណឹងណាចឹងគេនិយាយថាប្រេងកាតមានអំណាចកម្ដៅ44.10^6ជូលក្នុង1គីឡូក្រាមនេះហើយជាអំណាចកម្ដៅរបស់ប្រេងកាតចុះអំណាចកម្ដៅបោះធាតុផ្សេងផ្សេងនេះដូចគ្នាទេគឺដូចគ្នាយើងធ្វើពិសោធន៍ដោយប្រេងកាតចឹងនេះអស់ស្ងួតអស់ស្ងួតគេយកវា1គីឡូក្រាមយកតែ1គីឡូក្រាមទេយកមកដុតបាទអានេះគេធ្វើពិសោធន៍យកមកដុតពេលដែលដុតទៅធម្មពលកម្ដៅដែលភីចេញពីអស់ស្ងួតហ្នឹងវាស់ទៅឃើញ12.10^6ជូលក្នុង1គីឡូក្រាមខ្ជុំថ្មខ្ជុំកោករហូតដល់អ៊ីត្រូសែនគឺដូចគ្នាបាទគេយកពិសោធន៍យក1គីឡូក្រាមដូចគ្នាបាទចឹងអានឹងគេគិតជាស៊ូលក្នុង1គីឡូក្រាមនេះជាអំណាចកម្ដៅធាតុឆេះផ្សេងផ្សេងបាទធាតុឆេះផ្សេងផ្សេងនេះបាទនឹងតកតើនឹងអំណាចកម្ដៅបាទតោះឥឡូវយើងចូលដល់ទី3ទី3និយាយអំពីទិន្នផលប្រភពកម្ដៅបាទទិន្នផលប្រភពកម្ដៅគឺយើងតាមដល់អក្សរទាំង FD បាទ FD បាទមានទិន្នផលប្រភពកម្ដៅចឹងទិន្នផលប្រភពកម្ដៅណាទិន្នផលប្រភពកម្ដៅជាផលធៀបរវាងធម្មពលកម្ដៅបានការនិងធម្មពលកម្ដៅផ្ដល់ដោយប្រភពចឹងគេអាចសរសេរទិន្នផលនេះទិន្នផលប្រភពកម្ដៅណាយើងត្រូវយកទៅយកអីធម្មពលកម្ដៅបានការឃើញធម្មពលកម្ដៅបានការចែកជាមួយនឹងអឺព្រីមអឺព្រីមជាធម្មពលកម្ដៅផ្ដល់ដោយប្រភពបាទស្អីទៅធម្មពលកម្ដៅបានការហើយស្អីទៅគេហៅធម្មពលកម្ដៅផ្ដល់ដោយប្រភពបាទចឹងនៅក្នុងរូបមន្តនេះលោកគ្រូនឹងពន្យល់លម្អិតតើកើនឹងរូបមន្តនេះឲ្យយើងស្គាល់ស្អីទៅធម្មពលកម្ដៅបានការស្អ
ấy tới tham bồn cũng đang đoan qua tập phục nơi khăn nóng lồng hát bằng to bằng to tiền chẳng mê đi nít nó cứ sống bằng cho tập bằng ấy hao dương bằng to từ video mỗi tiền hao trong khói và sông nhà đọc đến chùi comment phóng bà sân chìm viên chùm lịch khóa khăn đưa gọi chùm lịch nà lo cả nói mình lo cả nói lúc rồi ở cơ thể sông khăn nhà đọc đến chùi comment phóng bà sông ở quân trang.